Don't wait until your English is perfect enough to speak. Don't wait កុំចាំទាល់តែ your English ភាសាអង់គ្លេសរបស់ឯង is perfect ល្អយ to speak ចាំនិយាយអ្នកខ្លះអញ្ចឹងដូចគាត់មានគំនិតមួយថាចាំបកកែអង់គ្លេសចេះច្រើនសិនចាំនិយាយណាយើង wait សិនចាំតិចសិនចាំអង់គ្លេសខ្ញុំបកកែតិចទៀតចាំនិយាយកុំចាំឲ្យសោះបងប្អូនចេះមួយនិយាយមួយចេះពីរនិយាយពីរចេះបីនិយាយបីនិយាយតែឯងក៏និយាយដែរបាទអាហ្នឹងគឺយើងរត់តែនិយាយវាគឺជាការសាងហេតុឲ្យយើងចេះនិយាយនៅថ្ងៃស្អែកយើងព្យាយាមនិយាយថ្ងៃនេះគឺជាការសាងលទ្ធផលឲ្យថ្ងៃស្អែក so don't wait until your English is perfect បងអាចជួយឧបត្ថម្ភគាំទ្រនៅគម្រោងមេរៀនសន្ទនាអង់គ្លេស35ថ្ងៃតាមវីដេអូនេះបាទសូមអរគុណជូនពរបងប្អូនសុខសប្បាយបាទសូមគោរពជំរាបសួរបងប្អូនអ្នកសិក្សាភាសាអង់គ្លេស35ថ្ងៃយើងថ្ងៃនេះយើងមកបន្តដល់ថ្ងៃទី253បាទខ្ញុំធ្វើខានច្រើនថ្ងៃបងប្អូនណាបាទសុខភាពសម្លេងនឹងផ្ដាសាយវិចិត្រអីរើបងប្អូនបាទអូខេអញ្ចឹងថ្ងៃនេះខ្ញុំដាក់ថាកំអួតពេកបង្ហាញអីពេកកម្រិតពេកអីចឹងបងប្អូនបាទអូខេសម្រាប់បងប្អូនយើងដែលមានសៀវភៅនេះនៅក្នុងដៃបងប្អូនបាទយើងមកបើកនៅទំព័រទី59ណាបងប្អូនបាទទំព័រទី59ហើយ clear គឺសុទ្ធតែជា clear ល្អបងប្អូនបាទយើងយកទៅប្រើរាល់ថ្ងៃក្នុងជីវិតប្រចាំថ្ងៃយើងណាបាទអញ្ចឹងយើងមកមើល clear ដំបូងដែលយើងរៀនថ្ងៃនេះយើងប្រើពាក្យថាគ្មានប្រយោជន៍ទេនៅក្នុងការធ្វើអីមួយបងប្អូនបាទគេប្រើពាក្យថា there is no point in there is no point in blah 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 អីមួយណាបងប្អូនណាបាទតើគេប្រើប្រយោគនោះយ៉ាងម៉េចវាអត់មានប្រយោជន៍ទេដែលចេះយើងមកមើលខ្មែរពាក្យនេះថាម៉េចគ្មានប្រយោជន៍ទេដែលនិយាយជាមួយនឹងមនុស្សក្បាលរឹងម្នាក់នោះបរោះក្បាលរឹងម្នាក់នោះបាទនិយាយថាពេលខ្លះបុគ្គលម្នាក់ហ្នឹងគាត់ដឹងថាវាខុសហើយក៏ប៉ុន្តែគាត់ឌឺអញ្ចឹងយើងទោះបីជាព្យាយាមជជែកជាមួយក៏អត់មានប្រយោជន៍ដែរអញ្ចឹងណាបាទអញ្ចឹងគេប្រើពាក្យមួយថា there is no point in អញ្ចឹងthere is no point in នេះបើសិនជាកិរិយាសព្ទយើងត្រូវថែម ing ណាយើងអាចថា there is no point in talking to that stubborn man បាទ talking ទៅនិយាយទៅកាន់បរិះម្នាក់ហ្នឹងក៏ដូចនិយាយជាមួយស្អីចឹងបាទចង់និយាយថាមនុស្សអត់ព្រមទទួលចង់និយាយថានិយាយមិនឲ្យតែឈ្នះអញ្ចឹងទោះបីយើងនិយាយហេតុផលមិនក៏ពិបាកដែរ so there is no point in talking to that stubborn man បាទអញ្ចឹងពាក្យថា stubborn យើងប្រែថារឹងរូសរឹងក្បាលទៅចេះទោះបីដឹងខុសក៏ដោយគេថា stubborn man so there is no point in talking to that stubborn man អត់ប្រយោជន៍ទេកុំនិយាយបាទកុំមកមក clear នេះមួយទៀតបងប្អូនគេហៅថាខ្ញុំគិតថាវាគ្មានប្រយោជន៍ទេនៅក្នុងការបួងសួងសុំឲ្យខ្លាយជាអ្នកមានបាទអូខេដែលយើងនិយាយថាម៉េច I think there is no point in គេបងប្អូន there is no point in អីពាក្យថា pray for គឺជា phrase មួយ pray for នេះយើងប្រែថាសូមបួងសួងសុំអីមួយអញ្ចឹងហេតុអីបានជាកន្លែងនេះដាក់ in គឺទម្រង់របស់វា there is no point in pray គឺទៅជា praying for being rich ណា for being rich ហើយចុះអាកន្លែងនេះមិនកំដាក់ for be rich បងប្អូនត្រូវចំណាំថាបន្ទាប់ពី preposition for កិរិយាសព្ទក៏ត្រូវថែម ing ដែរអញ្ចឹងកិរិយាសព្ទរបស់ be នេះគឺថា being ណា being rich มันអាចដាក់ for be rich បានទេក្បួនរបស់វាបន្ទាប់ពី for បើ be គឺ being អញ្ចឹងបងប្អូនបាទអញ្ចឹង I think that there is no point in praying for being rich ខ្ញុំគិតថា there is no point in វាគ្មានប្រយោជន៍ទេនៅក្នុងការ praying for being rich បួងសួងសុំឲ្យខ្លាយអ្នកមានបាទបាទសុំឲ្យខ្ញុំខ្លាយជាអ្នកមានសុំទៅបាទដេកតែសុំទៅបងប្អូនបាទអូខេគេធ្វើការចង់ងាប់មិនចង់មានពួកឯងសុំយីបាទអូខេអញ្ចឹងយើងតមកមួយទៀតដែលមានបានជាទូទៅយើងប្រែថាអ្នកមានដែលមានអីចឹងណាបងប្អូនបាទដែលយើងប្រើពាក្យថា rich ក៏ប៉ុន្តែពាក្យថា well off គឺជាពាក្យមួយដែលស្មើនឹងពាក្យថាមានដែរមានបានដែរតែពាក្យថា be well off នេះគេប្រើនៅក្នុងទម្រង់បែបយ៉ាងម៉េច
ឲ្យតែឃើញយើងដាក់ be well off នេះតម្រងរបស់វាគឺថានៅក្នុងប្រយោគហ្នឹងចាំបាច់ត្រូវប្រើជាមួយនឹង verb to be ឬប្រើជាមួយនឹងគុណនាមឧទាហរណ៍មកយើងមើលប្រយោគនេះនៅទីនេះនាងទាត់ខ្ញុំចោលបាទនៅទីបំផុតនាងទាត់ខ្ញុំចោលទៅរៀបការជាមួយនឹងមួយគេអ្នកមានបាទទីបំផុតគឺទាត់ក្បាលឯងចោលដូចស្អីហ្នឹងអូខេបាទកំសត់រមើលគ្នាឡើងទាត់ឯងចោលដែរបាទអញ្ចឹងយើងប្រើពាក្យថា finally ទីបំផុតណាអនុស្សាវរីយ៍ប្រហែលផ្លេចអស់ហើយណា she abandoned me អញ្ចឹងពាក្យថា abandon somebody យើងប្រើថាបោះបង់យើងចោលចាក់ចេញពីយើងស្មើពាក្យថា leave somebody អញ្ចឹងពាក្យថា abandon ប្រែថាបោះបង់ឧទាហរណ៍យើង abandon our study យើងបោះបង់ការសិក្សាអូខេ we abandon our effort បោះបង់ការព្យាយាមរបស់យើងអញ្ចឹងអាកន្លែងនេះយើងប្រែន័យមួយគេថាបោះបង់យើងនឹងគឺទាត់ក្បាលយើងចោលដែរនិយាយអញ្ចឹងណា so she abandoned me to marry a well-off man អញ្ចឹងពាក្យថា well-off នេះថ្នាក់ពាក្យវិជ្ជគុណនាមបញ្ជាក់ន័យឲ្យ man យើងប្រែថាបុរសអ្នកមាន a well-off man ស្មើពាក្យថា a rich man okay a well-off man so finally ទីបំផុត she abandoned me នាងបានបោះបង់ខ្ញុំចោល to marry ដើម្បីរៀបការ a well-off man បុរសគេអ្នកមានអូខេទឹកលុយសម្លឹងទឹកចិត្តខ្ញុំបាទអញ្ចឹងមិនធម្មតាទេបងប្អូនបាទស្នេហ៍មកមួយទៀតពេលនេះគាត់វារឹកបើមបាទគាត់រៀងរឹកតិចហើយណាពេលនេះគាត់វារឹកបន្តិចហើយព្រោះគាត់ធូធាហើយបាទអូឥឡូវចង់រាប់អានចៀតបន្តិចបាទហត់មានតែរាប់អានទេអូខេ he is snobbish as is well off now និយាយថា he is snobbish ចឹងពាក្យថា snobbish យើងប្រែថាវារឹកចង់និយាយជាមួយឯងលមុនហ្នឹងរស់រាពេលមានបន្តិចដឹងឯងវារឹកណា so he is snobbish គាត់វារឹកបន្តិចហើយ as កន្លែងនេះពីព្រោះណាព្រោះតែដោយសារតែស្មពាក្យថា because he is well off now ឥឡូវហ្នឹងគាត់មានហើយបាទចង់រាប់អានយើងជាអៀតតិចហើយបាទអូខេ so he is snobbish as he is well off now អូបានទេបាទអូខេអញ្ចឹងយើងមក clear មួយទៀតគេហៅថាអួតឬក៏បង្អួតបងប្អូនបានន័យថាto show off នេះយើងគឺយើងជាទូទៅយើងរៀនពាក្យថា boast ណា boast ឬក៏ boastful ក៏ប៉ុន្តែមានពាក្យមួយគេថា show off show នឹងបង្ហាញ off នឹងបិទក៏ប៉ុន្តែអត់ទេពាក្យថា show off ប្រែថាអួតបង្ហាញអីណាបងប្អូនបាទយើងវាអស់ចាយើងវាក្រាន់បើណាបាទនាងទិញឡានមហាថ្លៃមួយដើម្បីបង្អួតថានាងមានបាទអត់ខ្វល់ថាមិនសំខាន់នាងមានឡានបាទអូខេ so ជាធម្មតានាងជាចរិតទម្លាប់របស់នាងគឺយើងចង់និយាយពី character របស់នាងគឺថាឲ្យតឡានណាថ្មីមកគឺទិញរហូតអញ្ចឹងណាអញ្ចឹង she buys a costly car to show off that she is rich ឲ្យតឡានសេរីថ្មីចេញមកគឺធម្មតាទេធ្វើម៉េចគេអ្នកមានណាបាទអញ្ចឹង she buys a costly car អញ្ចឹងពាក្យថា costly យើងប្រែថាស្មើពាក្យថា very expensive ស្មើនឹងពាក្យថា lavish បាទ lavish rich ណា costly នេះស្មើពាក្យថា expensive អូខេថ្លៃ so she buys a costly car នាងទិញឡានដែលមានតម្លៃថ្លៃខ្លាំងដើម្បីអ្វីគឺ to show off that ដើម្បីបង្ហាញថា she is rich ណាដើម្បីបង្អួតគេថានាងអ្នកមានបាទអូមិនធម្មតាទេបងប្អូនបាទមានលុយទិញវាជារឿងល្អឯនាងអស់ចាក៏ប៉ុន្តែកុំបើសិនថាបើក្រន់តែជីវភាពយើងវាមិនទាន់អីទេទៅលុយឆាយអីហ្នឹងកុំប្រសពបងប្អូនអូយបាទកុំធ្វើរឿងដើម្បីបង្អួតសង្គមទាំងដែលជីវភាពរបស់យើងនៅវាមិនទាន់ណាបងប្អូនបាទរស់នៅក្នុងភាពលាក់បាំងហើយខ្លួនឯងដេកកើតទុកនឹងកុំអីបងប្អូនបាទមកមួយទៀតអ្នកមានពិតប្រកបគេមិនដែលអួតទ្រព្យសម្បត្តិទេវេអ្នកមានខ្លះគាត់អួតដែរបាទអានេះខ្ញុំទៅដាក់ប្រយោគឲ្យបងប្អូនមើលទៅដូចអីគេ Mark Zuckerberg ហើយបងប្អូន Mark Zuckerberg នោះធ្វើខ្លួនដូចមិនដឹងទៅដូចស្អីបងប្អូនបាទគាត់ធ្វើខ្លួនសាមញ្ញតិចនេះទៅគេមានគេធ្វើមិនក៏សមបាទអូខេ
ប៉ុន្តែនៅក្រោយខ្នងរបស់ Mark Zuckerberg គឺមាននារីម្នាក់ហ្នឹងហើយបាទអូបាទ The real rich man បរិះដែលមានពិតប្រាកដ never មិនដែល show up អួត his property ទ្រព្យសម្បត្តិគាត់ទេបាទនឹងអ្នកមានពិតប្រាកដអ្នកមានពិតប្រាកដខ្លះគេអួតដែរគេមានមែនបាទអ្នកខ្លះមិនមានក៏អួតជួយចឹងនិយាយចឹងបាទនិយាយពីអួតអួតបាទអួតខ្លួនឯងអួតមិនជុំឯងងុំមើលងាយគេទៀតអ្នកខ្លះនឹងនិយាយអ្នកខ្លះបាទអើយបាទអូខេយើងមកមួយទៀតជូនដំណើរណាម្នាក់to ជូនដំណើរណាម្នាក់ហ្នឹងគឺយើងប្រើពាក្យថា to see somebody off see គេឲ្យ off ជូនដំណើរគេទៅកន្លែងនេះកន្លែងនោះបងប្អូនបាទយើងមើលឧទាហរណ៍មួយទៀតស្អែកតើអ្នកនឹងជូនដំណើរអតីតភរិយារបស់អ្នកដែរស្អែកហ្នឹងជូនដំណើរអត់ឧទាហរណ៍ថាយើងការហើយបែកគ្នាហើយក៏ប៉ុន្តែអតីតភរិយាត្រូវទៅនៅក្រៅប្រទេសហើយយើងនៅរាប់អានគ្នាអញ្ចឹងអាចជូនដំណើរគេអត់គេអញ្ចឹងណា So will you see your ex-wife of tomorrow បាទ will you see your ex-wife of tomorrow ជូនដំណើរតើអ្នកនឹងជូនដំណើរអតីតភរិយារបស់អ្នកអត់ស្អែកអញ្ចឹងបងប្អូនបាទអូខេយើងមកមួយទៀតពុកម៉ែរបស់ខ្ញុំបានជូនដំណើរខ្ញុំដល់ពលានយន្តហោះយើងអាចប្រើពីជាអតីតកាលក៏បានដែរស៊ីសងទៅលើការប្រើប្រាស់របស់យើងឯងណាបងប្អូនឥឡូវយើងមកមើលឧទាហរណ៍ My parents saw me off at the airport យើងចង់លើករឿងអតីតកាលមកនិយាយអញ្ចឹងណាសប្តាហ៍មុនហ្នឹងគឺថាគ្មានណាគេជូនដំណើរខ្ញុំទេគឺពុកម្ដាយខ្ញុំយេអញ្ចឹងsee somebody off នេះវាទៅជា saw វិញបងប្អូនដែលរៀន grammar មកខ្ញុំដឹងអតីតកាលប្រែប្រួលរបស់ saw អីគេ see saw seen មែនទេអញ្ចឹង my parents saw me off at the airport ឪពុកម្ដាយរបស់ខ្ញុំគឺបានជូនដំណើរខ្ញុំនៅឯពលានយន្តហោះបាទហើយខ្ញុំសូមបង្ហើយ quote មួយដែលនៅក្នុង clear នេះល្អបងប្អូនគេនិយាយថាកុំចាំទាល់តែអង់គ្លេសរបស់អ្នកល្អគ្រប់គ្រាន់ទៅនិយាយណាវើដែលភាសាអង់គ្លេសគេនិយាយថា don't wait until your English is perfect enough to speak ឬក៏ perfect to speak ឬ good enough to speak ក៏ប៉ុន្តែយើងដាក់ពាក្យថា perfect ហ្នឹងមកឲ្យវា symmetry ឲ្យវាជ្រៅកាន់តែខ្លាំងអញ្ចឹង don't wait until your English is perfect to speak don't wait កុំចាំទាល់តែ your English ភាសាអង់គ្លេសរបស់អ្នកឯង is perfect ល្អ to speak ចាំនិយាយអ្នកខ្លះអញ្ចឹងដូចគាត់មានគំនិតមួយថាចាំបកកែអង់គ្លេសចេះច្រើនសិនចាំនិយាយណាយើង wait សិនចាំតិចសិនចាំអង់គ្លេសខ្ញុំបកកែតិចទៀតចាំនិយាយកុំចាំឲ្យសោះបងប្អូនចេះមួយនិយាយមួយចេះពីរនិយាយពីរចេះ3និយាយ3និយាយតែឯងក៏និយាយដែរបាទអាហ្នឹងគឺយើងរត់តែនិយាយវាគឺជាការសាងហេតុឲ្យយើងចេះនិយាយនៅថ្ងៃស្អែកយើងព្យាយាមនិយាយថ្ងៃនេះគឺជាការសាងលទ្ធផលឲ្យថ្ងៃស្អែក so don't wait until your English is perfect to speak កុំរងចាំតលភាសាអង់គ្លេសរបស់អ្នកឯងល្អខ្ចោះឲ្យចាំនិយាយអត់ទេចេះប៉ុណ្ណានិយាយប៉ុណ្ណឹងអូខេបាទ so យើងមានពាក្យខ្លះដែលយើងត្រូវរៀនដូចពាក្យថា stubborn បងប្អូន stubborn បាទ stubborn ចេះណាយើងអាន stubborn okay មិនអាន burn ឬក៏ born តែអាន stubborn okay pray for ចាំពាក្យថា pray for នោះគឺជា phrase មួយដែលថាបួងសួងឬសុំណា pray for happiness pray for being rich pray for money បាទ finally ទីបំផុតបាទអីគេមានពាក្យទៀតគេថា abandon អញ្ចឹងពាក្យថាបោះបង់នេះយើងអានថា abandonអូខេពាក្យថាដែលវារឹកគេហៅថា snobbish បាទថ្លៃខ្លាំងគេហៅថា costly okay dream or real okay so before we finish our class today let's go back to our starting point to practice speaking English together. When I speak, you can also practice speaking with me by using or by speaking in English. This is the way to practice your listening, and this is the way to practice your speaking as well. But as I told you, if you learn phrases, you have to make your own sentences
and then practice speaking it alone or with your partner. Don't be a passive learner. You must be an active learner. Practice and practice and practice. Okay? So the first or phrase that we are going to learn today is okay. Be not this one actually. Okay. You see this? Okay. Yeah, there is no point. The first word that we are going to learn is that there is no point in something. All right? Okay. So, example, it is useless to do something. Like, there is no point in talking to that stubborn man because he doesn't listen to you. You know? And one more example is that we want to be rich. We want to be rich. But I think there is no point in praying for being rich. If you want to be rich, you have to learn how to be rich and you have to apply what you have learned into real practice. So there is no point in praying for being rich. No. All right? And to be well off means to be rich. Okay? To be well off. Okay? Rich. So example is that finally she abandoned me to marry a well-off man, okay, a rich man, a wealthy man. All right, you can use whatever phrase, but this one I want to show about well-off. Okay, so one more phrase is he is snobbish. Why he's snobbish? Because he is well-off now. When he was poor, he was gentle, he was friendly, but right now he's so snobbish because he's rich. He doesn't want to talk to me. All right? Yes. And one more word is that to show up means to be boastful or to boast about something. Right? Okay, so this girl, she is rich or not, I'm not sure, but she always, this is correct, she buys a costly car to show up that she is rich. Okay, she buys every new car, every up-to-date car, right? And okay, and this, the real rich man never shows up his property, but sometimes the fake one always show up. This is the way to earn, or this is the way to promote a business. I'm not sure, but yeah. Okay, so one more is that to see somebody off means you go together and say goodbye to them before they're leaving somewhere. Okay, so like they ask that, will you see your ex-wife off tomorrow because she's going abroad tomorrow? So will you see her off? I don't want to go. I feel sad. I still love her. Okay? Yes. And one more phrase is my parents saw me off. So it was happened. You know, it happened in the past. So my parents saw me off at the airport. Okay? Last night or last month. And the last quote is that Don't wait until your English is perfect to speak. You have to speak right now. If you want to be able to speak English, you have to start today, not tomorrow, right now. All right? So, and some word that we are going to learn, that's stubborn, pray for, finally, abandon, snobbish, costly, dream, and real. So, that's all for today. Thank you so much for your support. See you in the next video. Thank you so much. Bye-bye.